ជូនត្រៃណាដោយលោកឪពុកអ្នកម្ដាយណាទៅធ្វើបុណ្យដង្ហែទៅគេប្រគេនព្រះសង្ឃគង់ចាំប្រសានៅក្នុងវត្តកំរៃរតនារាមនេះក៏សូមទៅបួងសួងដល់សកទេវរាជស្ដេចទេវតាលោកចុះតាមមកថែរក្សាកូនចៅណាខ្ញុំទាំងអស់ព្រះសូមបីជាព្រះសូមឲ្យកូនចៅទាំងអស់មានអាយុវែងមានសេចក្តីសុខ មានកាលកំណត់ អសុចមួយរោចរនៅចុងខែឆៃយ៉ាំដងហើយកឋិនចូលវត្តទានជ័យវកាឈ្មោះព្រះត្រៃរតន៍វេប្រកេនផតដំកល់បច្ច័យវេប្រកេនផតដំកល់បច្ច័យ កឋិនទានមានកាលកំណត់ព្រះពុទ្ធសន្មត់29ថ្ងៃចំណូកាំងដឹកនាំអូនទូលត្រៃចូលវត្តនិស័យកឋិនជ្រះថ្លាចូលវត្តនិស័យកឋិនជ្រះថ្លា បានធ្វើកឋិនអានិសង្សមានប្រាជ្ញាវិញ្ញាណមួមុតឃ្លាវខ្លាសំបល់ថ្លាល្អរូបស្អាតសង្ហាសុសន្តានណាមានត្រង់ទ្រាយល្អ បានយូរឆ្នាំណាស់បានចាក់ឋានបន្តអស់បុណ្យចុតិយើងមិនក្រីក្រសោយសុខបន្តយំខ្ពងខ្ពងអើយសោយសុខបន្តយុខ្ពងខ្ពងអើយ បានធ្វើកឋិនអានិសង្សមានប្រាជ្ញាវិញ្ញាណមួមុតឃ្លាវខ្លាសំបល់ថ្លាល្អរូបស្អាតសង្ហាសុសន្តានណាមានត្រង់ទ្រាយល្អសុសន្តានណាមានត្រង់ទ្រាយល្អ បានទៅសោយសុខក្នុងទេវឋានយូរឆ្នាំណាស់បានចាក់ឋានបន្តអស់បុណ្យចុតិយើងមិនក្រីក្រសោយសុខបន្តយំខ្ពងខ្ពងអើយសោយសុខបន្ត